នេះកោះឆ្មៅកោះឆ្មៅនេះទៅតែនេះតែនេះកោះឆ្មៅលោវត្រូវស្អីនេះនេះទៅឆ្កែទៅឆ្កែអំបិលប្រហាប់ដីហ្នឹងដីណែនខាងនេះគេប្រហាប់ហើយហើយ